រងលណៅ Happy New Year ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះស្រាតំពាំងបាជូរងលណៅរួមជាមួយនឹងខ្ញុំបាទផ្ទាល់សូមប្រសិទ្ធពរជ័យបងសុស្ដីមហាប្រសាចូលកើតមានដល់អតិថិជនស្រាតំពាំងបាជូរងលណៅគ្រប់គ្រាRandonal, new style from Europe.